ភ្ញៀវទេសចរដែលមកលេងខេត្តសៀមរាបមិនថាភ្ញៀវជាតិភ្ញៀវអន្តរជាតិទេគឺសំដៅមកមើលប្រាសាទដែលជារមណីយដ្ឋានប្រវត្តិសាស្ត្របន្សល់ទុកដោយដូនតាខ្មែរយើងប៉ុន្តែភាគច្រើនបងប្អូនមកមើលតែប្រាសាទធំៗទេដូចជាប្រាសាទអង្គរវត្តអង្គរធំតាព្រំបន្ទាយស្រីជាដើមណាមួយដោយសារតែពេលវេលារបស់ពួកគាត់តិចផងដូច្នេះហើយក៏មើលរំលងប្រាសាទតូចៗទោះបីវាស្អាតមានក្បូរក្បាច់រចនាមិនចាញ់ប្រាសាទធំៗទាំងនោះក៏ដោយដូច្នេះហើយថ្ងៃនេះ Admin Style បាននាំបងប្អូនទៅទស្សនាប្រាសាទតូចមួយនៅជិតជើងភ្នំបាក់ខែងទោះបីបងប្អូនមិនបានមកមើលផ្ទាល់ក៏ដោយក៏បានទស្សនាតាមរយៈវីដេអូរបស់ខ្ញុំដែរអមដោយការបរិយាយតិចតួចដែលតាក់ទងនឹងរឿងរ៉ាវរបស់ប្រាសាទនេះប្រាសាទមួយនេះមានឈ្មោះថាប្រាសាទបាក់សីចាំក្រុងប្រាសាទបាក់សីចាំក្រុងមានចម្ងាយប្រហែល150ម៉ែត្រពីភ្នំបាក់ខែងដែលមានច្រកចេញចូលសំខាន់បែរមុខទៅទិសខាងកើតបងប្អូនប្រាសាទបាក់សីចាំក្រុងត្រូវបានកសាងឡើងនៅក្នុងរជ្ជកាលរបស់ព្រះបាទហសវរ្ម័នទី1ក្នុងសតវត្សទី10ដែលព្រះអង្គគឺជារាជបុត្រមួយអង្គក្នុងចំណោមព្រះរាជបុត្រទាំងពីររបស់ព្រះបាទយសវរ្ម័នទី1ហើយប្រាសាទនេះត្រូវបានរៀបចំឧទ្ទិសដល់ព្រះឥសូរសារជាថ្មីម្ដងទៀតនៅក្នុងរជ្ជកាលរបស់ព្រះបាទរាជេន្ទ្រវរ្ម័ននៃពាក់កណ្ដាលសតវត្សទី10ផងដែរបងប្អូនប្រាសាទបាក់សីចាំក្រុងមានរាងជាពីរ៉ាមីតដែលមានខឿន4ថ្នាក់នីមួយៗគឺសាងអំពីថ្មបាយក្រៀមហើយមានកាំចណ្ដាលចោតយ៉ាងខ្លាំងសម្រាប់ឡើងចុះចំនួន4បែរទៅរកទិសធំទាំង4ចំណែកឯប្រាង្គវិញគឺមានតែមួយទេបងប្អូនគឺស្ថិតនៅលើគេបង្អស់ដែលសាងពីឥដ្ឋមានទ្វារបើកចំហមួយបែរទៅទិសខាងកើតឯទ្វារ3ទៀតគឺជាទ្វារបញ្ឆោតរីឯខ្លោងទ្វារធ្វើអំពីថ្មភក់អមសងខាងមានសសរពេជ្រមួយគូដែលមានចម្លាក់នៅស្អាតស្ទើរតែទាំងស្រុងនៅលើស៊ុមទ្វារចំហនេះមានសិលាចារឹកយ៉ាងវែងបាទតាមសៀវភៅមគ្គទេសអាណាចក្រអង្គរបានសរសេរថាសិលាចារឹកនេះត្រូវបានចារប្រាប់អំពីព្រឹត្តិការណ៍ប្រវត្តិសាស្ត្រខ្លះៗជាពិសេសអំពីការជួសជុលឡើងវិញរបស់ប្រាសាទនិងសាច់រឿងរបស់ឥសីកម្ពុជាស្វយមហុនិងនាងទេពអប្សរមេរាដែលអ្នកទាំងពីរត្រូវបានអ្នកប្រវត្តិវិទូជាច្រើនចាត់ទុកថាជាអ្នកបង្កើតឲ្យមានឈ្មោះទឹកដីកម្ពុជានេះដែលជាពូជសាសន៍របស់ឥសីកម្ពុជានិងនាងមេរាបងប្អូនតាក់ទងទៅនឹងឥសីកម្ពុជានិងនាងមេរាមានរឿងព្រេងមួយដំណាលថាឥសីកម្ពុជានឹងគឺជាអ្នកគោរពបូជាដល់ព្រះឥសូរយ៉ាងខ្លាំងក្លាគាត់បានធ្វើឲ្យព្រះឥសូរពេញចិត្តបំផុតរហូតដល់បានប្រទានស្រីសួរមួយរូបគឺនាងទេពអប្សរមេរាឲ្យចុះមកធ្វើជាគូក្រងហើយនៅបម្រើដល់ឥសីនោះឥតមានទោសអ្វីឡើយទីបំផុតការរួមរស់របស់ពួកគេទាំងពីរនាក់ក៏បានផ្ដល់កំណើតឲ្យមានប្រជាជនកម្ពុជានៅលើទឹកដីកម្ពុជាតាំងពីព្រេងនាយមកនៅពេលដែលយើងឡើងទៅដល់ខាងលើនៅខាងក្នុងប្រាង្គរបស់ប្រាសាទសពថ្ងៃនេះយើងឃើញមានតែស្លាកស្នាមទម្ររបស់ទេវរូបព្រះឥសូរនិងរូបបដិមាព្រះពុទ្ធទ្រង់បរិនិព្វានដែលប្រហែលត្រូវបានគេកសាងនាសម័យក្រោយៗមកទៀតបងប្អូនចំពោះអត្ថន័យនៅក្នុងសិលាចារឹកនោះបានរៀបរាប់អំពីព្រះនាមរបស់មហាក្សត្រខ្មែរដែលមានតាំងពីជំនាន់បូរេអង្គរមកម្លេះផ្ដើមដំបូងដោយឈ្មោះព្រះបាទស្រុតវរ្ម័នព្រះបាទរុទ្រវរ្ម័ននិងព្រះបាទជ័យវរ្ម័នជាដើមដោយមានភ្ជាប់នៅពាក្យគោរពនិងពាក្យសរសើរផ្សេងសិលាចារឹកនោះបានបន្តទៀតថាព្រះបាទយសោវរ្ម័នដែលជាបុត្ររបស់ស្ដេចឥន្ទ្រវរ្ម័នបានពង្វាតទឹកដីដ៏ធំធេងគឺមានព្រំប្រទល់ម្ខាងទល់នឹងសមុទ្រម្ខាងទល់នឹងនគរចម្ប៉ានិងខាងជើងទល់នឹងនគរចិនហើយព្រះអង្គបានសាងប្រាសាទកំពូល5និងជីកបារាយណ៍ដ៏ធំមួយត្រង់ចំណុចនេះត្រូវបានអ្នកសិក្សាគិតថាគឺជាកំពូល5នៃប្រាសាទភ្នំបាក់ខែងនិងបារាយយសោធរតដៈបុត្រារបស់ទ្រង់ចំនួន2អង្គដែលប្រសូតពីឧត្តរតែមួយបានសោយរាជសម្បត្តិបន្តបន្ទាប់គ្នាចំណែកឯអនុជថ្លៃរបស់ព្រះអង្គមានព្រះនាមជ័យវរ្ម័នទី4បានស្ថាបនារាជធានីថ្មីគឺតំបន់កោះកេរបច្ចុប្បន្ននេះឯងហើយបានប្រកាសសោយរាជនៅទីនោះបងប្អូននៅចុងបញ្ចប់នៃសិលាចារឹកហ្នឹងគឺបានពិពណ៌នាពីស្ដេចរាជេន្ទ្រវរ្ម័នដោយភ្ជាប់នៅគុណលក្ខណៈនិងស្នាមប្រហ័សរបស់ព្រះមហាក្សត្រអង្គនេះនៅតំបន់អង្គរនិងនៅខែបោះឆ្នាំ948ព្រះរាជាបានអភិសេកបដិមាមាសព្រះឥសូរដែលតម្កល់នៅក្នុងប្រាសាទនេះចំពោះចម្លាក់វិញបងប្អូននៅលើប្រាសាទនេះពុំសូវមានចម្លាក់ដោយប្រាសាទដទៃទេគឺមានតែនៅលើផ្តែរនិងហោជាងតែប៉ុណ្ណោះ
អរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនាងខ្ញុំតាំងពីដើមរហូតដល់ចប់បងប្អូនកុំទាន់ទៅណានៅtrongវីដេអូនេះនាងខ្ញុំនឹងមានរូបភាពស្អាតៗដែលតាក់ទងនឹងទិដ្ឋភាពរបស់ប្រាសាទបាក់សីចាំក្រុងអមជាមួយនឹងបទភ្លេងចំពោះអ្នកថ្មីៗកុំភ្លេចណាជួយ Subscribe ឲ្យ admin ម្នាក់មួយផងជួយ Like ជួយ Share នាងខ្ញុំនឹងមានវីដេអូថ្មីៗបន្តទៀតអរគុណជម្រាបលា